នៅលើសងវៀនប្រដាល់គេតែតែសម្គាល់ឃើញថាក ලා ករទាំងអស់មិនថាចាស់ក្មេងតែងតែធ្វើសកម្មភាពថ្វាយបង្គំគ្រូទៅតាមបែបបទផ្សេងៗពីគ្នាមុនពេលប្រដាល់ក្បាច់ថ្វាយបង្គំគ្រូទាំងអស់នេះតម្រូវឲ្យក ලා ករដែលមានឈ្មោះឡើងប្រកួតលើវិញធ្វើតាមមិនឲ្យខុសលំនាំដើមរបស់ដុនតាខ្មៃយើងនោះឡើយតាមសិភើខ្បួនប្រដាល់គុណខ្មៃបុរាណការថ្វាយបង្គំគ្រូនៅលើសងវៀនគឺជារឿងដ៏សំខាន់ខ្លាំងណាស់ ទោះបីជាក ලා ករដែលមានឈ្មោះឡើងរិញជាក ලා ករល្បីឬមិនល្បីក៏ដោយបាច់ខាត់ត្រូវតែចេះក្បាច់ថ្វាយបង្គំគ្រូមួយក្បាច់ក្នុងចំណោម17ក្បាច់ទៅអាចឡើងប្រដាល់លើសងវិនបានក្បាច់ថ្វាយបង្គំគ្រូនេះត្រូវបានគេចាត់ទុកថាជាក្បួនរំលឹកគុណគ្រូតែมันត្រូវបានអ្នកចំណេញណាមួយម្នាក់បញ្ជាក់ថាក្បួនដែលបានកំណត់ឡើងនេះមានអតិពលលើផ្នែកក្នុងឬយ៉ាងណានោះទេមានន័យថា អ្នកមិនបានថ្ល so ៃបង្គំគ្រូនៅមុនការប្រកួតនឹងមិនមានរឿងអាក្រក់កើតឡើងដោយជិការខុសប្រណមនោះទេតែទោះជាយ៉ាងណាក៏ដោយក្បាច់ថ្លៃបង្គំគ្រូទាំងអស់នោះគឺមានអតិពលលើផ្នែកស្មារតីជាពិសេសធ្វើឲ្យក ලා ករមានទំនុកចិត្តគ្រប់គ្រាន់មុនពេលចាប់ដើមប្រកួតលោកនួនភិរមអតីតក ලා ករល្បីឈ្មោះនឹងជាម្ចាស់ក្លឹបនួនភិរមគុណខ្មែរ បានអាងថាយោងតាមសិភៅខ៤ប្រដាល់ក្បាច់គុណបុរាណខ្មែរដែលសហពាន់ប្រដាល់ចែកឲ្យលោកក្បួនថ្វាយបង្គំគ្រូក្នុងពិភពប្រដាល់មានទាំងអស់១៧ក្បាច់ហើយក្បាច់ទាំងអស់នោះមិនសុទ្ធតែត្រូវបានគេហាត់យកមកបង្ហាញនៅលើសង្វៀននោះទេទៅក្បាច់ថ្វាយបង្គំគ្រូខ្លះមានតែឈ្មោះតែប៉ុណ្ណោះប៉ុន្តែมันមានអ្នកស្គាល់លោកថាក្បាច់ថ្វាយបង្គំគ្រូទាំងនោះ មានការពេញនិយមជាងគេគឺក្បាច់ដែលងាយងៀយជាពិសេសມັນទ្រទ្រង់ឲ្យក ලා ករប្រើប្រជ័យកតិកទេសចរានក្នុងការដើរបញ្ឆាញក្បាច់ថ្ថយបង្គុំគ្រូទាំង17នោះលោកថាមានតម្រងនិងអត្ថន័យដោយឡែកពីគ្នាដោយតម្រងភាកចរានគឺយកពីកាយវិការរបស់សត្វនេះសត្វក្រុតនិងកាយវិការរបស់ទួអង្គសំខាន់សំខាន់ដែលមាននៅក្នុងរឿងរាមកេរ្តិ៍ ហើយលោកក៏មិនដឹងថាក្បាច់ថ្វាយបង្គំគ្រូដែលត្រូវបានសហព័ន្ធប្រដាល់កំណត់យក17នោះកើតមកតាំងពីពេលណានោះទេប៉ុន្តែយោងតាមការស្រាវជ្រាវគឺប្រហែលជាកើតមាននៅក្នុងសម័យកម្ពុជាដែលមានជំនឿខ្លាំងលើប្រមាញ់សាសនាធ្វើក្បាច់ទាំងនោះភិកច្រើនយកតាមរាប់តាមអវតារទាំងនោះដែលជាទួលអង្គសំខាន់ក្នុងសាសនាព្រ ীম ក្បាច់ទាំង17នោះរួមមាន កបាច់ព្រះរាមថ្លាញ់សរកបាច់ហនុមានចងស្ពានយកនាងសីដាកបាច់អេរិហូចាប់ចន្ទកបាច់គុណទុនសាយប្រឡែងប្រច័ន្ទកបាច់ក្រុតឆក់នៀកកបាច់ព្រំមុខ៤កបាច់ក្រមុំចូលមូលប់ហើយថាក្រមុំតែងខ្លួនកបាច់កសិករធ្វើស្រែកបាច់នៀកពอมកៅកបាច់នៀកសងសឹកកបាច់នៀកលេងទឹកកបាច់ក្រុងរៀមសម្ដែងរិទ្ធកបាច់ព្រលាក់ពອດសិមា ក្បាច់រំលឹកគុណគ្រូក្បាច់ទូភីលេងស្នែងក្បាច់ទូភីសម្ដែងរិទ្ធក្បាច់ឥន្ទ្រីសម្ដែងរិទ្ធនិងក្បាច់ហនុមានសម្ដែងរិទ្ធក្នុងចំណោមក្បាច់ថ្វាយបង្គំគ្រូទាំងអស់នេះក្បាច់រំលឹកគុណគ្រូដែលក្រំតែតម្រូវឲ្យកលាកោដើជារង្វង់លើរិញមានកលាកោនិយមចូលចិត្តយកមកប្រា ջ ជាងគេជាពិសេសកលាកោថ្មីថ្មីប៉ុន្តែសម្រាប់កលាកោលំបី ចូលចិត្តជ្រឹះរឹះយកក្បាច់ប្រារៀមថ្លាញ់សរនឹងក្បាច់នេះលិញទឹកច្រានជាងគេដើម្បីបង្ហាញរិទ្ធនៅលើសងវៀនលោកនួនវិរមបានបញ្ជាក់ទៀតថាការថ្វាយបង្គំគ្រូនេះក្រនតាជាសិល្បៈមួយសម្រាប់ការប្រដាល់បណ្ណោះมันមានបង្កប់បារមីណាមួយនៅពីក្រោយនោះទេតាំងពីលោកនៅប្រដាល់លោកមណ្ឌលចាប់អារម្មណ៍ទៀតថាការមិនថ្វាយបង្គំគ្រូមុនប្រដាល់ធ្វើឲ្យក ලා ករមានរឿងមិនល្អ ដូចជាញွបញ័រញាក់ខុសត្រនោមណាមួយនោះទេលោកថាការថ្វាយបង្គំគ្រូនេះក្រាន់តែបង្ហាញអំពីអំណាចសម័យខ្លួនក្នុងពេលឡើងរែងបង្អួតដៃគូប្រកួតច្រើនជាងប៉ុន្តែលោកក៏ទទួលស្គាល់ថាការថ្វាយបង្គំគ្រូក៏ជួយឲ្យក ලා ករបានបានសំខ្លួនលឿនឡើងនិងជួយឲ្យក ලා ករមានចំហបានល្អមុនការប្រកួតចាប់ដៅដែរដោយសារការថ្វាយបង្គំគ្រូ បានផ្ដលពេលវេលាឲ្យក ලා ករបានតាំងស្មារតីហើយងាយនិងពង្រឹងចំហសម្រាប់ការប្រកួតដល់ឡៃលោកមាសុគ្រីគ្រូប្រដាល់ល្បីឈ្មោះមួយរូបបានអាងថានាពេលបច្ចុប្បន្នសហព័ន្ធប្រដាល់គុណខ្មែរបានកំណត់ឲ្យក្លឹបប្រដាល់ទាំងអស់ត្រូវតែបង្ហាត់សិស្សឲ្យចេះថ្វាយពង្រុំគ្រូឲ្យបានគ្រប់ក្បាច់ ដោយมันអាចជ្រឹះឫសយកតែក្បាច់ញីស្រួលបណ្ដាលឲ្យក្បាច់ថ្្វាយពុំគុំគ្រូមួយចំនួនត្រូវបាត់បង់នោះទេលោកថាក្បាច់ថ្្វាយពុំគុំគ្រូសតតែមានតម្លាយនិងមានអត្ថន័យដែលបង្ហាញពីភាពអស្ចារ្យនៃក្បាច់គុណបុរាណខ្មែរទើបលោកយល់ថាការអភិរក្សក្បាច់ទាំងនេះនៅក្នុងពិភពប្រដាល់គុណខ្មែរគឺជារឿងដ៏សំខាន់លោកទទូចឲ្យម្ចាស់ក្លឹបប្រដាល់ទាំងអស់ បងការណ៍ការបង្រៀនបង្រៀនដល់សិស្សឲ្យជិះថ្វាយបង្គំគ្រូឲ្យបានចរានក្បាច់ជាពិសេសក្បាច់ដែលមិនសូវមានកីឡាករចង់ហ្វឹកហាត់លោកថាកីឡាករដែលជិះថ្វាយបង្គំគ្រូបាន់ល្អគឺជាក្បាច់ដែលមិនសូវមានអ្នកចង់រៀនក៏ទៅទូបានការកោតសរសើរក្នុងក្រសែភ្នែកមហាជនផងដែរ